Hello dear everybody, welcome back to Learn English with Srey. In this video, I don't have any special English structure, but I would love to share with all of you about English-Khmer Translation. Okay, let's get started. មកស្គាល់នឹងចម្រើនពោស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយនឹងស្រីនៅក្នុងវីដេអូនេះខ្ញុំកាន់អាត្មាភាពមិនមានចំណុចវេយ្យាករណ៍ពិសេសណាមួយមកចែកជូននឹងអ្នកគ្នាទេប៉ុន្តែសូមចែករំលែកនៅការរៀនបកប្រែអង់គ្លេសខ្មែរអញ្ចឹងតោះយើងចាប់ដើមបងប្អូនគ្នាអញ្ចឹងអ្វីដែលយើងត្រូវសិក្សានៅថ្ងៃនេះគឺ learn newspapers មានន័យថាយើងរៀនបកប្រែអត្ថបទកាសែតខ្លីៗហើយមិនមែនចេះរំលែកថាចំណេះចេះដឹងអីទេគ្រាន់តែបកប្រែពាក្យជូនពាក្យនៅក្នុងអត្ថបទហ្នឹងជូនតែប៉ុណ្្នឹងឯងហើយរឿងបកប្រែហ្នឹងគឺមិនសូវជាពូកែអីទេអាចមកយល់ន័យខ្លះអញ្ចឹងគ្រាន់តែចង់ចែករំលែកនៅពាក្យនៅក្នុងអត្ថបទតែប៉ុណ្ណោះអូខេអញ្ចឹងចំណងជើងរបស់កាសែតគេដាក់ថា the calling ឬក៏ tackling យើងអាន tackling kingdoms road safety challenges អញ្ចឹង tackling tackle ហ្នឹង tackle កិរិយាសព្ទប្រែថាដោះស្រាយអញ្ចឹងការដោះស្រាយនៅយើងប្រែជាខ្មែរនៅខាងក្រោមនេះថាការដោះស្រាយនៅបញ្ហាប្រឈមផ្នែកសុវត្ថិភាពចរាចរណ៍ផ្លូវគោករបស់ប្រជាជាតិកម្ពុជាអញ្ចឹង tackling ការដោះស្រាយ challenges បញ្ហាប្រឈមនានា safety ផ្នែកសុវត្ថិភាព roads កន្លែងហ្នឹងគឺសំដៅលើចរាចរណ៍ផ្លូវគោកហើយ kingdom នៃប្រជាជាតិកម្ពុជាអាហ្នឹងគឺជាចំណងជើងរបស់កាសែតដែលយើងត្រូវសិក្សាពាក្យរបស់វាដើម្បីនឹងបកប្រែឬក៏អានអត្ថបទទាំងមូលយើងត្រូវរៀនពាក្យជាមុនសិនដែលខ្ញុំកណ្ណាអាត្មាភាពបានស្រង់ជូនមានដូចតទៅចុចយើងមើល learn vocabulary រៀនពាក្យចឹងពាក្យទី1ដែលយើងត្រូវចេះគឺ traffic accidents ហ្នឹងគឺគ្រោះថ្នាក់ចរាចរណ៍ទី2 persist ហ្នឹងនៅតែមានឬក៏នៅតែបន្តមានអូខេដល់ពេល number 3 factor ហ្នឹងគឺកត្តា number 4 non compliance with ចឹង non compliance with ហ្នឹងយើងប្រែថាការមិនអនុវត្តតាម number 5 influence ធម្មតាយើងប្រែថាឥទ្ធិពលប៉ុន្តែនៅក្នុងអត្ថបទនេះគេនិយាយពីគ្រឿងស្រវឹងអញ្ចឹងយើងអាចប្រែថាឥទ្ធិពលនៃគ្រឿងស្រវឹងហើយ number 6 reduction យើងប្រែថាការកាត់បន្ថយសេខុសហើយនេះច្រឡំអក្សរចូលអក្សរតអញ្ចឹងកន្លែងនេះអក្សរយោណាជាស្រ័យអាចកែដាក់អក្សរយោវិញឬក៏ធ្លាក់ចុះ number 7 impact ហ្នឹងគឺរងផលប៉ះពាល់ដល់ពេល number 8 over បើធៀបនឹងហើយ the last one at large ប្រែធម្មតាប្រែថាធំប៉ុន្តែនៅកន្លែងនេះយើងមិនប្រែថាធំទេយើងប្រែថាទាំងមូលអូខេតោះបន្ទាប់ពីយើងបានអានភាសាហើយយើងមើលការបកប្រែតែម្ដងអញ្ចឹងយើងមើល traffic accidents យើងប្រែនេះមុនមកថាគ្រោះថ្នាក់ចរាចរណ៍នៅតែមាននៅតែបន្តមានឬក៏នៅតែមានទៅលើចរាចរណ៍ផ្លូវគោកនៃកម្ពុជារបស់កម្ពុជាអញ្ចឹងចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍នៅតែមានទៅលើចរាចរណ៍ផ្លូវគោករបស់កម្ពុជាហើយការគេក្បៀសមួយថា driven by factors like non-compliance with traffic laws and driving under the influence ចឹងកាត់ប៉ុណ្ណឹងសិនឬក៏ official said ចឹងកន្លែងនេះយើងប្រែថាម៉េចយើងប្រែថា driven by try យើងធម្មតាប្រែថាបើកបរប៉ុន្តែកន្លែងនេះមិនមែនបើកបរដោយកត្តាទេចឹងកន្លែងនេះយើងត្រូវថាបង្កឡើងដោយនេះ driven by ហ្នឹងបង្កឡើងដោយកត្តាមួយចំនួនដូចជាទី1គេថាម៉េច non compliant with traffic laws ដោយដូចជាការមិនអនុវត្តតាមច្បាប់ចរាចរណ៍នេះ law traffic law នេះច្បាប់ចរាចរណ៍ហើយមួយទៀតគេថាម៉េច driving under the influence ការបើកបរដែលស្ថិតនៅក្រោមឥទ្ធិពលនៃគ្រឿងស្រវឹងហ្នឹងទី2មន្ត្រី
នគរបាលបានលើកឡើងដូចនេះ set ហ្នឹងគឺប្រែថាបានលើកឡើងដូចនេះមកទៀត and despite a reported reduction in road fatalities to 1,148 in the first 8 months of 2023 យើងប្រែប៉ុណ្ណឹងសិនមកខ្ញុំប្រែថាហើយបើទោះបីជាមានការធ្លាក់ចុះដែលត្រូវបានគេរាយការណ៍ថានៅក្នុងគ្រោះថ្នាក់ស្លាប់អាកន្លែង fatality នឹងករណីស្លាប់នៅក្នុងករណីស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍រហូតដល់ទៅ 1148 នាក់នៅក្នុង in the first 8 months នេះនៅក្នុងរយៈពេល 8 ខែដំបូងនៃឆ្នាំ 2022 sorry ហើយមកទៀតគេថាម៉េចគេថា a 40% decrease over the same period last year ប្រែថាម៉េចមកថា 14% មានការថយចុះណា 14% នេះឬក៏មានការធ្លាក់ចុះ 14% បើធៀបទៅនឹងរយៈពេលដូចគ្នាមានដូចគ្នាហ្នឹងគឺរយៈពេល 8 ខែដូចគ្នាកាលពីឆ្នាំមុនអាកន្លែងនេះចង់មានន័យថាម៉េចចង់មានន័យថាគេប្រៀបធៀបរវាងឆ្នាំ 2023 និង 2022 ហើយរយៈពេល 8 ខែដូចគ្នាវាមានការធ្លាក់ចុះ 14% ចឹងណាឬហើយមកទៀតថា the issue remain concerning impacting both families and society at large គេតែថាបញ្ហានេះអាកន្លែង issue កន្លែងនេះបើវាជានាមយើងប្រែថាបញ្ហាបើវាជាកិរិយាសព្ទប្រែថាចេញឬក៏ដោះស្រាយណាអញ្ចឹងបញ្ហាខាងលើនេះនៅតែជាក្តីបារម្ភដែលនាំឲ្យប៉ះពាល់ទាំងគ្រួសារហើយនិងសង្គមជាតិទាំងមូលអូខេអញ្ចឹងប៉ុណ្ណឹងសម្រាប់ការបកប្រែអត្ថបទយកពាក្យទី1ដែលយើងត្រូវចេះគឺ traffic accident ពាក្យទី2 persist ពាក្យទី3យើងអាចថែមមួយទៀតមកគឺ driven by យើងប្រែថាបង្កឡើងពាក្យទី4 factor ពាក្យទី5 non compliant with ពាក្យទី6 influence ពាក្យទី7 despite យើងប្រែថាទោះបីជាហើយ reported យើងប្រែថាដែលត្រូវបានគេរាយការណ៍ថាហើយ reduction ការធ្លាក់ចុះឬក៏ការកាត់បន្ថយមួយពាក្យទៀតនេះពាក្យនេះគឺពាក្យសំខាន់ដែរដែលក្នុងគ្រោះថ្នាក់ចរាចរណ៍គេប្រែថាករណីស្លាប់ហ្នឹងហើយករណីស្លាប់យើងប្រើពាក្យ fatality ហ្នឹងដល់ពេល decrease ធ្លាក់ចុះ decrease ហ្នឹងធ្លាក់ចុះអាកន្លែង over កន្លែងនេះយើងមិនប្រែថាជាងទេយើងប្រែបើធៀបហ្នឹងហើយ issue នាមប្រែថាបញ្ហាកិរិយាសព្ទប្រែថាដោះស្រាយឬក៏ចេញ remains នៅតែ concerning ក្តីបារម្ភ impacting ដែលធ្វើឲ្យប៉ះពាល់ both family and society ទាំងគ្រួសារនិងសង្គមជាតិ at large ទាំងមូលអូខេអញ្ចឹងប៉ុណ្ណឹងអញ្ចឹង thank you everyone for watching my video. I hope you like it. If you did, please subscribe and like my video and would love to see you back again very soon. Goodbye.